ណាប៉ុណ្ណោះអណាតិចបានហើយកុំឲ្យច្រើនអមយ៉ាលើអានោះចូលរន់ហើយទៅអីអានោះអាក្រោយហែងឲ្យចូលរន់ទៀតចូលតែជ្រៅបន្តិចអើតើទលាកមកអាចិនទលាកតិចតិចរុញមកកើតតិចមកកើតតិចខាងនេះខ្ញុំខំមកខាងខ្លាច់មកកើតតិចមកកើតមកកើតត្រីមកកើតតិចបង្ហាប់ឡើងលើតិចតើបង្ហាប់តរុញបង្ហាប់បង្ហាប់តិចទៀតបង្ហាប់តទីមកកើតឲ្យម្ដងកនុះវាអើនៅនោះអើបានដាក់ដាក់ដាក់អើនោះនោះបានលុបតាប់ខ្ញុំមិនទៅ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